អើយនេសានេសាអើយនេះគឺជាមន្ជលកពុះអ្នកស្រែរបស់ខ្ញុំឯផាក់ទៅទឹកសុទ្ធនៃលឹកនឹងចេះនិយាយភាសាមនុស្សទៀតក្នុងភូមិនេះគ្មានមឿនអ្នកណាដែលខ្លាំងជាងមឿនខ្ញុំទេ អូយអូនម្លឹងម្លឹងមិនចេះនិយាយភាសាមនុស្សផងឯងចាំមើលខ្ញុំទៅរកអាខ្សៃប្រកួតជាមួយឯងញ៉ាដឹងដែរម្ដងវ៉ាអាខ្សៃអាខ្សៃអើយមានគូប្រកួតមកហើយ បាត់តាមិនកាអីមែនពូត្រៃខ្ញុំឮថាមិនពួកឯងខ្លាំងណាស់មែនទេមើលកំពូលសัตว์ទន្ចាំលាកមករបស់ខ្ញុំវាគ្មានជើងគ្មានរោមគ្មានស្លាបតែវាអាចไปមិនពួកឯងឲ្យស្លាប់បាន អាខ្សៃអាឡប់ឡែឯងកាន់ផ្លែស្វាយសោចង់មកប្រកួតជាមួយកំពូលមិនរបស់អញអីអញនឹងហាមីយ៉ាមកធ្វើអាញាកដាលក្នុងការប្រកួតនេះភ្លាមយ៉ាមីយ៉ាមកនេះបន្តិចអើយហាមីកអូយ Yeah, boy. តោះដើម្បីចង់ដងថននេះណាខ្លងវាទី1សាឡបងឲ្យសិតចិញ្ចឹមធ្វើសំលេងស្រែកសិនទៅឃើញទេលន់លឺពេញភូមិចាប់ពីសៃចោលផ្លែស្វាយឯងស្រែកយ៉ាងណាដេវព្រោះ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 ទៀតឃើញទេឃើញទេមិនយ៉ាសំលេងវាស្ងាត់ទេមានជាតិ អឺឡាប់ឡែទៅពីរនាក់ហ្នឹងឯង ដាក់សាច់ចិញ្ចឹមចូលគ្នាមកអ្នកណាខ្លាំងនឹងនោះជាលឿនលើកលឿនលើកមកអាខ្សែយកផ្លែស្វាយរបស់ឯងយកមកដាក់ចិត្តមិនអញ Huh? ពូត្រីបិទថ្មីសិនទៅក្បាច់គុនផ្លែស្វាយនេះវាចាំងថ្មីខ្លាំងណាស់ក្បាច់គុនផ្លែស្វាយអូខ្សែស្អីគេនងលឿងពេញមុខអញហើយ Yeah, boy. ហាហានេះជាក្បាច់គុនស្វាយទំបែកមកតែឥឡូវមិនពួកឯងមិនទឿនស្លាប់ទេតែម្ចាស់មឿនស្លាប់មុនបាត់ហើយអាខ្សែឲ្យបកាច់យកឯងហ៊ានយកស្វាយទំយកមកលាបដាក់មកអញផងឈប់ភ្លាម។